បាញ់ទឹកដំឈើសូមឲ្យខ្លាជាទីវាស្រោចទឹកដំឈើដើម្បីឲ្យឈើរស់មនុស្សរស់ទីវាដើមស្រោចទឹកដំឈើឲ្យដើមឈើរស់មនុស្សរស់ស្រោចទឹកដំឈើឲ្យមនុស្សបានរស់ដោយសារដើមឈើបានរស់ដើមឈើរស់មនុស្សរស់ដើមឈើបានរស់មនុស្សបានរស់